ឯកឧត្តមឧត្តមសេនីយ៍ទូជាមសភាអគ្គលេខាធិការសហព័ន្ធកីឡាវាយសីកម្ពុជាបានថ្លែងប្រាប់អ្នកព័ត៌មានក្រោយបញ្ចប់ពិធីបិទការប្រកួតកីឡាសបឋមស្នាក់ជាតិកាលពីពេលថ្មីៗនេះថាឆ្លងកាត់ការប្រកួតអររយៈពេល3ថ្ងៃសម្រាប់ការប្រកួតដែលរៀបចំដោយក្រសួងអប់រំយុវជននិងកីឡាសហការរៀបចំបច្ចេកទេសដោយសហព័ន្ធកីឡាវាយសីកម្ពុជាសង្កេតឃើញថាកីឡាករកីឡាករនីវ័យក្មេងមកពីមន្ទីររាជធានីខេត្តទាំង6គឺមានចំណាប់អារម្មណ៍ចង់លេងនិងចង់ប្រកួតប្រជែងគ្នាខ្លាំងណាស់អគ្គលេខាធិការរូបនេះបានបញ្ជាក់ទៀតថាតាមរយៈការប្រកួតនឹងទាក់ទាញបាននូវធនធានកីឡាករកីឡាករនីវ័យក្មេងកាន់តែច្រើននៅតាមសាលារៀនព្រោះសិស្សដែលទទួលបានជ័យលាភីពីការប្រកួតនេះនឹងនាំយកមេដាយដែលជាជ័យលាភីរបស់ពួកគេទៅបង្អួតសិស្សដទៃទៀតធ្វើឲ្យកីឡាវាយសីកាន់តែមានប្រជាប្រិយភាពកាន់តែខ្លាំងនៅតាមសាលារៀនពេលនោះហើយកីឡាវាយសីមានធនធានវ័យក្មេងឆ្នើមឆ្នើមកាន់តែច្រើនអគ្គលេខាធិការសហព័ន្ធខាងលើអះអាងទៀតថាតាមគម្រោងអភិវឌ្ឍន៍របស់សហព័ន្ធកីឡាវាយសីដែលមានឯកឧត្តមឧត្តមសេនីយ៍លីកសល់ជាប្រធានសហព័ន្ធនឹងបន្តបើកវគ្គបណ្ដុះបណ្ដាលជាបន្តបន្ទាប់នៅតាមសាលារៀនមន្ទីរទាំង25ដើម្បីផលិតបានធនធានគ្រូវឹកកាន់តែច្រើនយកទៅបង្ហាត់នៅតាមសាលារៀនជួយឲ្យកីឡាវាយសីកាន់តែរីកចម្រើននៅថ្ងៃអនាគតក្នុងនាមខ្ញុំអគ្គលេខាធិការក៏ជាគណៈកម្មការរៀបចំការប្រកួតកីឡាសិស្សបឋមថ្នាក់ជាតិឆ្នាំ2022នេះការប្រកួតរយៈពេល3ថ្ងៃនេះគឺសិស្សបឋមនេះគឺខ្ញុំគិតថាកាលពីមុនយើងអត់ដែលមានរៀបចំសិស្សបឋមប្រកួតទេពេលនេះយើងរៀបចំសិស្សបឋមខ្ញុំមើលសន្ទុះនៃកីឡាករកីឡាការនីកុមារកុមារគឺមានចំណាប់អារម្មណ៍ចង់លេងចង់ប្រកួតច្រើនអញ្ចឹងការប្រកួត3ថ្ងៃនេះឃើញថាកីឡាករដែលបានឡើងជាប់លេខលើឈ្នាន់គឺជាកីឡាករល្អដែលទៅថ្ងៃក្រោយយើងអាចរើសទៅជាកីឡាករថ្នាលតទៅទៀតសម្រាប់ជាតិយើងតាមសាលារៀនតាមមន្ទីរឃើញប្រកួតសិស្សបឋមអញ្ចឹងគឺសិស្សទាំងអស់ដែលនៅក្នុងសាលាហ្នឹងគឺថាចិត្តចង់លេងកីឡាវាយសីតិចទៀតពួកគាត់បានមេដាយទៅគាត់ទៅប្រហាញមិត្តភក្តិគាត់ដែលនៅរៀនជាមួយគ្នាពេលនោះវាការផុសផលនៃកីឡាវាយសីបឋមគឺរីកចម្រើនទៅថ្ងៃក្រោយបាទបើយើងអនុវត្តចាប់ពីពេលអញ្ចឹងតទៅគឺធនធានសីថ្ងៃក្រោយគឺច្រើនហើយព្រោះកីឡាវាយសីជាកីឡាករជាកីឡាដែលមហាជនចូលចិត្តលេងជាកីឡាលេងហើយអត់វាថាអត់មានបញ្ហាលេងឲ្យសុខភាពល្អចេះស្រឡាញ់គ្នាអាដាមកុសលសុវណ្ណវិសាលអនុប្រធានសហព័ន្ធកីឡាវាយសីកម្ពុជាមានប្រសាសន៍ថាលទ្ធផលប្រកួតនៅពេលនេះបានបង្ហាញពីភាពរីកចម្រើននៃវិស័យកីឡាវាយសីនៅកម្ពុជាហើយការប្រកួតនេះបានបើកផ្លូវបន្ថែមមួយទៀតនៃជំហានឆ្ពោះទៅមុខរបស់សហព័ន្ធកីឡាវាយសីនៅកម្ពុជាព្រោះគឺជាលើកទី1ហើយដែលយើងមានការប្រកួតសិស្សបឋមថ្នាក់ជាតិដើម្បីជ្រើសរើសបានកីឡាករថ្នាលល្អៗមកបណ្ដុះបណ្ដាលជាកីឡាករដែលមានទេពកោសល្យខ្ពស់ពេលអនាគតអាដាមបានជំរុញឲ្យកីឡាករកីឡាករនីជ័យលាភីនិងមិនទាន់បានជ័យលាភីសូមកុំបង្អង់ត្រូវដាក់ចិត្តដាក់កាយហ្វឹកហាត់ឲ្យបានទៀងទាត់ជាប្រចាំដើម្បីអភិវឌ្ឍខ្លួនខ្លាយជាកីឡាករកីឡាករនីមានសិទ្ធិផលខ្ពស់តំណាងឲ្យជាតិចូលរួមការប្រកួតដណ្ដើមមេដាយជូនជាតិសម្រាប់ការប្រកួតលើឆាកអន្តរជាតិ